Som pha công bậc thang biết flash you. សមត្ថកិច្ចចាប់ខ្លួនស្មៀនសង្កាត់តាខ្មៅករណីស៊ីដាច់លុយឧបត្ថម្ភគ្រួសារក្រីក្រនៅក្នុងអំឡុងពេលប្រយុទ្ធនឹងកូវីដ-19 ស្មៀនសាឡាសង្កាត់តាខ្មៅម្នាក់ត្រូវបានកម្លាំងសមត្ថកិច្ចចម្រុះចាប់ខ្លួនកាលពីម្សិលមិញពាក់ព័ន្ធទៅនឹងការស៊ីដាច់លុយឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺកូវីដ-19 ខេត្តកណ្ដាលត្រូវបានសមត្ថកិច្ចចម្រុះចាប់ខ្លួនពិតប្រកបមែនហើយកំពុងសាក់សួរនៅស្នងការដ្ឋាននគរបាលខេត្តចំណែកលោកលាក់មីធីស្នងការរងនគរបាលខេត្តកណ្ដាលក៏បានឲ្យដឹងដែរថាលោកសុកសុផាត្រូវបានឃុំខ្លួនបណ្ដោះអាសន្ននៅស្នងការដ្ឋាននគរបាលខេត្តបាត់ទៅបីជាជនសង្ស័យបានប្រកលុយជាង60មីលីលីត្រឲ្យរដ្ឋបាលសង្កាត់តាខ្មៅដើម្បីបើកជូនប្រជាពលរដ្ឋក្រីក្រក្តីក៏បញ្ជាក់ថាយើងមិនទាន់បានបំភ្លឺពីលោកឈូស
រដ្ឋាភិបាលសម្រេចអនុញ្ញាតឲ្យក្រសួងកាពីជិនជ្រើសរើសទីហានថ្មីចំនួន 630 នាក់បន្ថែមទៀតនៅក្នុងឆ្នាំ 2028សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅក្នុងនាមជារដ្ឋាភិបាលកម្ពុជាបានចេញលិខិតមួយសម្រេចឲ្យក្រសួងកាពីជិនជ្រើសរើសនិស្សិតចូលបម្រើយោធាចំនួន 650នាក់នៅក្នុងមួយឆ្នាំដោយចាប់ពីឆ្នាំ 2028តទៅនៅក្នុងនោះរួមមានចូលរួមបណ្ដុះបណ្ដាលទីហានសកម្មចំនួន 220នាក់និងទីហានបន្តវេនចំនួន 170នាក់គួររំលឹកថាការជ្រើសរើសទីហាននេះបានធ្វើឡើងជាច្រើនលើករួចមកហើយដោយការប្រឡងផ្អែកទៅលើគោលការណ៍អ្នកចេះគឺជាប់ រកឃើញហើយសពបរមនៈដែលលេចទូកនៅស្ទឹងសែនបរមនៈបានបាត់ខ្លួនដែលសារលេចទូកនៅកណ្ដាស្ទឹងសែនខេត្តកំពង់ធំត្រូវបានរកឃើញហើយកាលពីម្សិលមិញលោកកឹមសុកមករាអធិការនគរបាលក្រុងស្ទឹងសែនបានឲ្យដឹងថាសមត្ថកិច្ចមូលដ្ឋាននិងអ្នកជំនាញលឹកទឹកមកពីរាជធានីភ្នំពេញបានរកឃើញសពឈ្មោះខេងហ្វីលីពីនភេទប្រុសអាយុ36ខែហ្វីលីពីនផិតប្រុសអាយុ36ឆ្នាំជាជាងបាត់ស្កុតម៉ូតូនៅជិតកន្លែងលេចទូក ក៏បញ្ជាក់ថាជនរងគ្រោះដែលស្លាប់នឹងពីអ្នកទៀតជួយសង្គ្រោះតាន់ពេលវេលាបាននាំគ្នាជិះទូកទៅស្ទុយត្រីកំសាន្តនៅក្រុមស្ពានស្ទឹងសែនកាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022ស្រាប់តែអ្នកបងសម្លាញ់ម្នាក់ជន់កែមទូកបណ្ដាលឲ្យផ្អៀងនិងលិចទូកតែម្ដង អាយកដំមើលថនិនបញ្ជីឲ្យផ្នែកពាក់ព័ន្ធចោះស្រាវជ្រាវរកកប៉ិនទៅលើអធិការនៅវត្តឋានសួគ៌ អធិការនៅក្នុងវត្តព្រះរតនត្រ័យហៅវត្តឋានសួគ៌ស្ថិតនៅក្នុងភូមិនារីនៅក្នុងឃុំនារីស្រុកទឹកឈូខេត្តកំពុនបានកាត់ឡើងជាច្រើនខែមកហើយរវាងសម្បរសជនមួយរូបមានឈ្មោះអុកបូរ៉ាជាមួយចៅអធិការវត្តព្រះនាមកើវណ្ណៈប៉ុន្តែគ្មានដំណោះស្រាយកាលពីថ្ងៃច័ន្ទទី14ខែវិច្ឆិកាអាយកដំមកថានិននិងក្រុមការងារនៅក្នុងនោះមានព្រះមេគុនខេនបានចុះសម្របសម្រួលអាយកដំបានអះអាងថាតាមការពិនិត្យជាក់ស្ដែង มันมีเอาไว้โดยการจอดประกันตะเลอประสังนูไหลนึกบ้านประมีนลูกอักบราทาบารอเคิญวัตถุตังมันเคิญโดยการจอดประกันนุ่มนึ่งมีนปัญหาไอ้กระดมบัญชีเอาไปภายในแปะป้อนจอดใส่จิ๋วสมัติพอลปัดระบอลลูกอักบราหนึ่งเรียบจำบัชนาวเจริญเรือขณะกรรมการวัดทมิ้มพร้อมเตียงเรียบจำบังกุลปรุมได้วัดไอ้บ้านฉบับหลอนกวนหลักท่าลูกอักบราได้ชี้สับประชนโจรมก็สังวัดนุ่มบ้านจอดประจัยอธิการวัดท้ามีนสระญีช่วยดอกเรื่องยิน នឹងកັບប្រិឈើតែពុតបរិស័ទវត្តមិនជឿទៅលើការចោតនោះទេនីរងប៉ោះមួយរូបបានស្លាប់ខណៈជួបគ្រោះថ្នាក់ចរាចរណ៍កាលពីល្ងាចថ្ងៃទី13ខែវិច្ឆិកាពេលជិះម៉ូតូទៅយាមនៅជើងភ្នំចំការលោកខឹមវាសនា ចំណងគ្រោះមានឈ្មោះប្លង់យូឡុងអាយុ50ឆ្នាំឋានៈជានីរងប៉ោះអំពិលនៃអធិការដ្ឋាននគរបាលស្រុកប្រាសាទបាគងនៅវេលាខាងលើនីរងប៉ោះរូបនោះបានជិះម៉ូតូមួយគ្រឿងមកហុងដាត្រៀមពណ៌ខ្មៅធ្វើដំណើរម្នាក់ឯងទៅបំពេញបេសកកម្មយាមនៅជើងភ្នំគូលែនជាចំការរបស់លោកខឹមវាសនាលោកដល់ចំណុចកាត់ហេតុក៏បានបុកកយុនកន្ត្រៃពីក្រោយដែលកំពុងតែឈប់នៅខាងស្ដាំបំរុងបាត់ទៅខាងឆ្វេងចូលផ្ទះពេញទំហឹងតែម្ដង បណ្ដាលឲ្យស្លាប់ពេលបញ្ជូនទៅមណ្ឌលសុខភាពសំរោងក្រោយកាត់ហេតុកម្លាំងសមត្ថកិច្ចជំនាញបានចុះទៅវាស់វែងនិងប្រកល់សពជូនក្រុមគ្រួសារយកទៅធ្វើបន្តប្រពៃណី
ថ្លែងនៅក្នុងជំនួបពិភាក្សាការងារជាមួយនឹងលោកបណ្ឌិតមូរីម៉ាសាហ្វូមីទីប្រឹក្សាពិសេសរបស់នាយករដ្ឋមន្ត្រីជប៉ុនកាលពីម្សិលមិញរដ្ឋមន្ត្រីក្រសួងសាធារណការឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលបានស្នើឲ្យជួយជំរុញទៅដល់ក្រុមហ៊ុនជប៉ុនមកវិនិយោគទៅលើការសាងសង់ស្ថានីយ៍បញ្ចុះអគ្គិសនីនៅកម្ពុជាបានច្រើនដើម្បីជំរុញឲ្យមានការប្រើប្រាស់យានយន្តអគ្គិសនីកាន់តែច្រើនទៀតឯកឧត្តមបានជម្រ
ដំណើរការរយៈពេល 5 ខែដើមឆ្នាំ 2021 ក្រសួងសាធារណការចុះបញ្ជីរថយន្តអគ្គិសនីបានចំនួន 84 គ្រឿងកើនឡើង 8% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ 2021ដែលមានតែ 9 គ្រឿងប៉ុណ្ណោះហើយមកទល់នឹងពេលនេះនៅកម្ពុជាមានរថយន្តអគ្គិសនីសរុបចំនួន 148គ្រឿងសូមអរគុណចំពោះការគាំទ្រហងមាស Flashio